ยทำมือกระจ้าไปจันสะอาดนะสะอาดไม่ได้มุ้ยกูไอ้สลังคลังนะกูมุ้ยใครแม่เนี่ยแต่บองเทแต่บองมุ้ยแบบนี้เหรอเฮ้ยกาเป็นบองเจียมนุษย์สะอาดนะตีไม่ถ่ายชุดนี้ไม่เรื่องนี้สะอาดให้แค่นี้สะอาดให้นี่สเปียตีเจียนี่ก็สะอาดเจียนี่นะไอ้จับมาจับเลยมาอยู่ไหนนี่จับอันนี้สะอาดเจียให้โดยชนะจับไปเป็นนี้ห้ามบ้องเพื่อคลวนโดยจึงวัวตินแมนบางมุ้ยโดยเปียบารานโปลตกนะมอนสานโปรโรมใส่สานโปรไตบาช่องไอสานครั้งเติมปราศรัยกรรมโอ้ยมาเล่นเต้บ้องมันสรัยกรรมไอแต่บางคลาดโดยจะบอกมุ้ยนี่ก็ไม่สรัยกรรมเต้โปรทาการเป็นตื้อบ้องจะมนุษย์สนับหายแมนให้เลิกเนี่ยลูกชักคลิปเงียบมาเบิดบ้องนี่แกก็เพลงขวาตึกให้นำไปเอาแต่ชนหมอพระศิวาคำสุธาคียังยืนย้อมขมิ้นอารมณ์ทามันยูดัดกูทุนตรอนจำกัดทาผู้ยังกูตะกายปลายมันยูฮะบอกเฟร์เราบอกสุธาคียังคล้ายในน้ำเย็นกลุ่มนั้นบานนาได้เจ้าขออดได้ปรุสธากียังมีแต่ที่จนจ่าจานจะบ้าจีจับดามทนมันยูดได้ผู้ยังหายกายปลายมันยูคล้าก็อดได้ตอนลูกฉากขึ้นโยมันยูประเภทน้ำมาจัดการได้ถึงชมทามีหรือมุ้ยก๋วยเตี๋ยวก็กูไอจับอารมณ์ไหนไอเมื่อเตยเจียมันยูทอมันนะเจียหากรบเคลียยามอ่านกรอนแต่ลูกนี่ใจใจเมาchúng có trong nhâm ta mà đónสะอาดให้เนี่ยสะอาดจังไหมเนี่ยใส่มันมาโรยก่อนสลับให้ใส่กินใส่ไอ้แตรนเฮ้ยอะป้องมุ้ยลงมันยังมีแม่นิดหนึ่งบ้านหานี่เกี่ยวกับไงจันบางเกียร์ต่อไงเต้นบางลูกจังย้ำสายนี้ลูกเนี่ยจะเมาทำไมมาลองเตี้ยตึงคุณนะบ้าน
យ៉ាងម៉េចម៉ែអីយ៉ាងម៉េចពុកម៉ែយ៉ាងម៉េចមួយវាកើតស្អីមែនដែរទេនឹងពុកមើលវាដូចជាប្លែកទៅប្លែកយ៉ាងម៉េចទេក៏វាមើលទៅស្អាតជាងមុនណាមួយស្អាតហើយមិនល្អទេគឺរាប់រយពាន់ឆ្នាំនេះណាពុកមិនដែលឃើញមួយតែងខ្លួនតែងមុខហើយសុកនេះក្រោកមកធ្វើឲ្យស្អាតអីបែបនេះពុកខ្លាចអីខ្លាចខ្មោចចូលវាណាពធពងខ្មោចឯណាមកចូលមួយកូនយើងនេះកូនយើងជាស្រីណាយ៉ាងណាក៏ចង់ស្រឡាញ់ចង់ស្អាតស្រឡាញ់ល្អខ្លះពុកនេះមានកូនស្រីស្អាតនេះពុកគួរតែមោទនភាពណាលើកនេះបងមួយស្អាតហើយលោកឆាគ្រីតមិនងាកមកមើលបងខ្លាំងឲ្យវាដឹងទៅណាបងក៏ពិតបងមិនចង់ឲ្យគេមិនស្រឡាញ់បងមកចាប់អារម្មណ៍បងដោយរូបរាងមុខមាត់នោះទេសៃខ្ញុំដឹងណាបងមួយថាមនុស្សយើងនេះណាបើតាក់ទងគ្នានឹងចិត្តទោះយើងមកតបតែងកម្រិតណាបើបេះដូងមិនស្អាតយ៉ាងណាក៏រាប់គ្នាមិនអង្វែងប៉ុន្តែខ្ញុំនឹងស្រីសៃណាមិនបានធ្វើឲ្យបងខ្លាចជាក្រមុំផ្លាស្ទិកអីនោះទេពួកយើងគ្រាន់តែធ្វើឲ្យបងនឹងមើលទៅស្រស់បោះហើយរីកឡើងតែប៉ុណ្្នឹងទេមែនគេលោកឆាគ្រីតគឺអ្នកនាងភីមកំពុងតែមកបើអញ្ចឹងទៅ5ថាខ្ញុំចេញកំពុងតែជិតដល់បន្ទប់នេះហើយចាណាហើយចុះទៅ5ទៅថាខ្ញុំចេញទៅហើយចាអូខេหัวใจเธอสะกดใจฉันด้วยคำเลยអ្នកនាងភីមលោកឆាគ្រីតចេញទៅហើយតែខ្ញុំឃើញឡានចតនៅមុខអាគារគឺអ្នកនាងភីមជប់អ្នកនាងភីមក្រេនអ្នកនាងភីមបងក្រេនណែណាបងក្រេនបងក្រេនអញ្ចឹងផ្ដាំប្រាប់បងគ្រីតក៏បានដែរថាខ្ញុំមកចាលោកឆាគ្រីតបានលោកបាទនេះលោកឆាគ្រីតទៅណានេះហេតុអីមិនយកឡានទៅបាទមិនជ្រាបទេលោកបញ្ជាថាឲ្យខ្ញុំនេះយកឡានទៅផ្ទះទៅហើយនេះលោកទៅដោយខ្លួនឯង
រៀនហើយណាបងចាំមិនដែរស្អាតហើយ ខ្ញុំទៅរៀនហើយបងមួយវាស្អាតទេនេះនេះកាន់មិនទេបាទធ្វើតែមេរៀនហ្នឹងដាក់មកធ្វើមិនចេញមកគ្នាមើលអីហ្នឹងស្វែងវិញមិនទៅអៀនព្រានថាកុំអៀនព្រានពេកយ៉ាធ្លេថោកចាមិនអីបាទចាអរគុណណាលោកលោកគ្រូមកហើយចូលកន្លែងជំរាបសួរចាគឺបើអញ្ចឹងយើងមករៀនតកាលពីថ្ងៃមុនអូខេបានបើសភៅកាលពីថ្ងៃមុនយើងរៀនដល់អូខេនៅមួយចំនួន
នាងបិចចា អូយអរគុណចា បានអ្នកណាមានអីសង្ស័យសួរមកចុះបាន លោកគ្រូចំណុចទី3ជាអីទៅ អូចំណុចទី3គឺម៉ែសំនាមបរោះ ចំណុចទី4ណា គឺម៉ានីបានបើអញ្ចឹងថ្ងៃនេះត្រឹមនេះហើយណាអរគុណណាស់បានបាន អញ្ចឹងខ្ញុំទៅមុនសិនហើយ ចា ចំណុចដំបូងគឺនៅត្រង់នេះតាក់ទងជាមួយនឹងលុយហើយក៏បរោះហាត់ទី4នៅខាងនេះបាននេះបាទអរគុណបាទបាទអរគុណណាលោកគ្រូជំរាបលាបាទជំរាបលាភ្លៀងខ្លាំងទៀតផងអូអាសាស្រាចាសុំតផងចាសុំតផងមិនអីទេហើយកុំហៅខ្ញុំថាសាស្ត្រាចារ្យអីណាហើយឈ្មោះខ្ញុំល្អជាងខ្ញុំឈ្មោះឆាគ្រីន ចា រយៈពេលនេះធាតុអាកាសយើងប្រែប្រួលណាស់ ចា អ្នកនាងទៅមករៀនថ្ងៃនេះថ្ងៃដំបូងមែនទេ ខ្ញុំមករៀនតាំងតែបើកវគ្គថ្ងៃដំបូងម្លេះប៉ុន្តែខ្ញុំអង្គុយនៅតុខាងក្រោយគេសាចាលោកឆាគ្រីនប្រហែលជាមិនបានសង្កេតឃើញទេដឹង អញ្ចឹងមែនទេ ចា ខ្ញុំមិនតើស្គាល់ឈ្មោះអ្នកនាងទេ ខ្ញុំឈ្មោះហ្វាយមុយអ្នកផ្ទះហៅថាមុយ Thank you.
មកខ្ញុំមកវិញហើយជំរាបសួរផងតែយ៉ាងមិនដែរកូនមិនដែរកូនរៀនយ៉ាងមិនដែរអូយសប្បាយខ្លាំងណាស់ផងបានទៅរៀននេះណាធ្វើឲ្យខ្ញុំដឹងនៅអ្វីជាច្រើនទៀតព្រោះកូនពុកពូកែណាងូតទឹកគីងទៅណាមកវិញហត់នឿយហើយដើម្បីសម្រាកណាដឹងទេតោះកូនស្រីមកអើយទៅហើយលេងខ្វល់ពីយើងហើយណាឃើញបងប្រមួយមានក្តីសុំខ្ញុំក៏សប្បាយចិត្តដែរម៉ែហើយកាន់តែឃើញបងមួយនឹងលោកឆាគ្រីតចូលគ្នាចុះសម្រុងវាកាន់តែល្អរឿងរបស់អនាគតរកពេលពិតប្រកបមិនបានទេឡាន់តែខ្ញុំថាបងមួយនិងលោកឆាគ្រីតត្រូវទៅជាមួយគ្នាបានល្អជាមិនខានម៉ែចាំមើលតទៅទៀតទៅអាគ្រីតខ្ញុំនៅអាពេតនេះឧស្សាហ៍មកទទួលបាត់អាហាររបស់ឯងភ្លាមណាវៃណាថ្ងៃនេះមើលទៅអារម្មណ៍ល្អជាពិសេសហើយនេះមានអីដែរទេវៃមែនហើយខ្ញុំថាខ្ញុំកំពុងតែធ្លាក់លងស្នេហ៍ណែណាវៃណែកុំប្រាំណាថាជានាងអូនភីមមាត់ក្រហមនោះក៏មកអង្គុយញញឹមបៀមຕົកថាឯងចឹងវៃប្រាប់ឥឡូវនេះមកថាជាណាដែលឯងធ្លាក់លងស្រែហ្នឹងកូនសាររបស់ខ្ញុំស្អាតណាស់មែនទេវៃក៏ស្អាតល្អអូហូអើយណែខ្ញុំមិនចាប់អារម្មណ៍នារីស្អាតឬមិនស្អាតនោះទេភាពស្អាតទាក់ទាញចិត្តមុនគេតែបើទាក់ទងគ្នាតទៀតនោះនិស័យចិត្តថ្លើមនេះសំខាន់ច្រើនជាងហើយនារីម្នាក់នេះនិស័យចិត្តថ្លើមយ៉ាងម៉េចដែរឯនេះមកធ្វើរឹកដូចជាត្រូវព្រួយស្នាយជាប់ទ្រូងអីបែបនេះខ្ញុំក៏មិនទាន់ដឹងដែរតែមិនដឹងទេពេលនិយាយជាមួយសប្បាយចិត្តច្រើនជាងវិញហើយលោកជំទាវម៉ាក់ឯងនឹងភីសូរីអីគេនេះដឹងរឿងនេះហើយនៅលោកអ៊ំម៉ែបងគ្រីតគិតតែធ្វើការនៅស្ថានភាពក៏ហត់ណាស់ទៅហើយនៅទៅបង្រៀនអក្សរពេលប្រលប់ទៀតរឿងមួយឲ្យក្មួយភីមនេះទៅរៀនពេលប្រលប់ជាមួយប្រគ្រីតល្អទេដើម្បីជួបមុខគ្នារាល់ថ្ងៃមិនបានទេអ្នកបងកូនភីមរបស់ប្អូននេះណាមេពេលរៀនធម្មតានេះក៏ប្រើពេលវេលារៀនយូរលើសអ្នកដតីស្រាប់ទៅហើយអ្នកម៉ាក់អូយណែតម្រាំតែរៀនចប់មកបានស្ទើរតែស្លាប់ណាអ្នកបងហើយអ្នកបងចង់ឲ្យស្រីភីមទៅរៀនពេលប្រលប់ទៀតអីអូយមិនទៅទៅមិនរួចពិតមែនហើយនេះខ្ញុំបបួលបងគ្រីតទៅណាបងគ្រីតហ្នឹងមិនព្រមទៅទេពិតខ្ញុំមកក៏សួររឿងបងគ្រីតគ្រប់តែគ្នាខ្ញុំមិនដឹងឆ្លើយយ៉ាងម៉េចទេក្មួយភីមកុំយំណាចាំអ៊ំចាត់ការឲ្យណាអូយបងមកតែធ្វើស្អីមកនឹងស្អាតខ្លាំងណាស់បងមិនបានធ្វើហ្វាសៃនិងហ្វាឡាន់ណាគេធ្វើស្អាតពិតមែននេះចាស់មែនអាឆាមអើយតើស្រីយកឡានធ្វើស្អីទៅគេមើលពេញផ្សាយអូយ
វាបបាក់ចិត្តនេះណាធ្វើចិត្តមិនបានឲ្យតែញ៉ាយនាងមុខត្រីងឯងកូនស្រីអាមសៀនោះណាអូហូយអូយបងកបិតភ្នែកបិទតិចញ៉ាយទៅមានអារម្មណ៍បន្តិចទៅតែក៏មើលមុខឯងធ្លាប់ដែរទេមានអារម្មណ៍ណាអាងងអើយញ៉ាយស្អីណាមិនមើលមុខវើយហ៎តែឈួតទេហ្នឹងឯងបានមានអារម្មណ៍អើធ្វើឯងងនេះងឯងអូនស្រីអាពេលនេះធ្វើឯងងអូយអូននេះបានហើយបងចាអរគុណណាស់មានអីក៏ផ្ញើទៅមិនអីទេអរគុណខ្លាំងណាស់ចាជម្រាបលាបាយបាយចាបាយបាយអមករត់ដៃទេអមអូយកំលេងច្រើនពេកអាឆ្នោតនេះណែអូហូអើយស្អីគេនេះអាថាំឃើញស្រីមិញនេះបធោអើយលោកបងសួរខ្ញុំទៅសួរណាទៅយើងត្រូវតែដឹងឲ្យបានវៃថាទេពធីតាយើងមិញនេះជាណាចង់ស្គាល់ក៏ទៅសួរភ្លាមទៅបធោឈប់តើងងទេអីហើយញ៉ៃស្រីនេះណាត្រូវតែស្គាល់ផ្ទះស្គាល់កន្លែងគេណាអូស្គាល់ថាគេជាកូនចៅណាត្រូវចូលទៅរកអីយ៉ាងម៉េចចង់ញ៉ៃត្រូវតែមានបែបមានបទផងអីមែនទេញ៉ៃឈប់គិតទៅនេះស្រីសាននៅម្ដុំនេះយើងក៏ស្គាល់គ្រប់គ្នាណាវិញតែទេពធីតាម្នាក់នេះមិនខ្ញុំមិនស្គាល់វៃរំលងខ្សែភ្នែកទៅបានចឹងម៉េចនេះទៅស្គាល់ក៏តាមភ្លាមទៅនៅឈោនិយាយធ្វើអីទៀតទៅហើយបធោហើយទេពធីតាម្នាក់នេះជាមិត្តហ្វាសៃមែនទេបងមួយមកវិញហើយបងមួយហត់ដែរទេមិនហត់ទេបើចាំខ្ញុំជួយចាជួយផ្ទះល្អជាងណាតាអូយហើយទៀងធ្វើស្អីទៅលបងរត់បែបនេះតែរហូតហើយរត់ធ្វើស្អីទៅមួយកុំប្រាំណាថាទេពធីតាម្នាក់នេះជាកូនស្រីច្បងរបស់លោកអាម៉នបដិលបងហើយស្រីខ្លាំងធ្វើស្អីទៅភ្ញាក់បាក់យល់ព្រមខ្ញុំត្រូវញ៉ៃនាងហ្វាមួយកូនស្រីច្បងរបស់អាម៉នណាប៉ានេះស្អីចូលសន្តិដ្ឋឯងទៅនេះមុននេះឃើញរឿងតតឹងប្រាប់ថាទទួលមិនបានទេអីហើយនាងនឹងវាដូចជាអរិនត្រីផ្លាធូហៅមិនដូចជាងួយហើយនេះសុកនេះឯងមកអូខេយ៉ាងមិនទៅក៏ខ្ញុំមិនចង់ឲ្យប៉ាមានដីរបស់អាខាំមននោះអីចង់ឲ្យប៉ាមានសំណងអាចេនបើសិនជាប៉ាមានខ្ញុំក៏មានតាមប៉ានោះអីមិនថាស្អីបណ្ដាលចិត្តឯងនេះប៉ាក៏មិនខ្វល់ដែរ